ជាស្វាគមន៍សាស្ត្រាថ្មីមកកាន់វគ្គទី3នៃកម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្រប្រិមត្តទូរទស្សនិកជនឥឡូវយើងមកបន្តសំណួរអាចារ្យនៅក្នុងវគ្គទី3នេះវិញម្ដងអ្នកគ្រូយើងឃើញថាមិញយើងបានសួរពីចដាច្រើនហើយទំហំចដាខ្នាតចដាកន្លែងនៃការចុះចំណាយអញ្ចឹងទៅប៉ុន្តែនេះខ្ញុំចង់ដឹងមួយចាចដាឥឡូវនៅចដាស្ទូឌីយោយើងគឺចដាឈើចដាខ្លះចដាអ៊ីណុកចដាខ្លះទៅចដាកញ្ចក់អាហ្នឹងគឺប៉ះពាល់ជាមួយនឹងបញ្ហាហុងស៊ុយដែរទេអ្នកគ្រូអាហ្នឹងអាស្រ័យលើឋានតាចដានឹងនៅស្រុកខាងណានៃផ្ទះចាចដាខ្លះក៏ដាក់អ៊ីណុកចដាខ្លះទៅក៏ដាក់ម៉ាបចដាខ្លះក៏ដាក់ឈើចាបើសិនជាឧទាហរណ៍ថាចដានៅទឹកខាងលិចយើងប្រើចដាឈើសូវល្អមកនេះពួកឯងទៀតមានតែឈើចាពិធីគ្នាប៉ុន្តែយើងអាចប្រើពីជាដើមម៉ាបបានចាប៉ុន្តែបើសិនជាចដានឹងនៅទឹកខាងជើងឬកើតឬត្បូងយើងអាចប្រើឈើបានកើតជើងត្បូងអាចឈើបានចាយើងហាមតែទឹកសូវខាងលិចមួយទេបាទសិនអាចមកកំប្រើចដាឈើចា៎បាទហើយចំពោះវត្ថុតាំងចិត្តចដាវិញមានទៅអស់ហ្មងបាទឆ្ងល់ជាទូទៅនៅតាមចដាផ្ទះនីមួយនីមួយគាត់មានថាចដាធំអញ្ចឹងគៀនក៏តែងតែមានដែរអ្នកគ្រូណាចា៎មានក៏ដាក់របស់តាំងក្នុងនោះមានដូចជាធូបផ្កាដែលដាក់ពេលខ្លះដាក់ជាវត្ថុធ្វើអំពីលោហៈផ្សេងផ្សេងអីអញ្ចឹងទៅចា៎អាការដាក់តាំងគៀនចដានីមួយនីមួយហ្នឹងពេលខ្លះគាត់យកជាប្រភេទឈើមកដាក់ពេលខ្លះគាត់ប្រើពីឈើខ្ញុំអ្វីខ្ញុំតែសង្កេតឃើញប្រភេទជាឈើឬក៏ជាលោហៈហើយតែខ្លះម្ដងម្កាលឃើញកញ្ចក់ទាំងអស់នេះមួយណាដែលគិតថាមិនឆុងហ្មងទេគ្រូអាស្រ័យលើចដានឹងនៅទិសខាងណាហើយតាំងនឹងនៅទិសខាងណាបាទអញ្ចឹងបើសិនជាចដានឹងនៅទិសខាងលិចបាទសូមខាងលិចគាត់បាយទៅយកអប់របស់របរធៀបឈើយកតែដេកគោហ្នឹងក៏ឆុងដែរចានឹងខុសបាទប៉ុន្តែបើសិនជាយើងគាត់ត្រូវការចាំបាច់ទៅតាំងអានឹងយើងក៏អាចកែបានដែរតាំងបានអត់បញ្ហាទេបាទប៉ុន្តែយើងត្រូវមានអបមានអ្វីប្រយ៉ាងដែរកុំឲ្យវាឆុងទឹះកាត់ពេជ្រក្រមនឹងមកចាអញ្ចឹងទៅចាបាទចំណែកលោហៈដូចគ្នាចុងកាយើងគិតថាបើតាមហុងស៊ុយថ្នាក់បឋមបាទទឹះខាងកើតអត់ឲ្យមានលោហៈអីទៅហ៎បាទបាទប៉ុន្តែសង្កេតឃើញតែកន្លែងខ្លះខ្ញុំឲ្យដាក់ទឹះខាងកើតលោហៈបាទហេតុអីបានខ្ញុំឲ្យដាក់នេះបើដឹងតែទឹះខាងកើតគឺឆុងលោហៈឆុងលោហៈហើយអានឹងមកពីអីរៀបអីគេមានឆ្ងល់អត់ឆ្ងល់ឆ្ងល់ពេលខ្លះឆ្ងល់ទៀតទឹះ0អង្សាជាទឹះដែលសូវប្រចាំឆ្នាំប៉ុន្តែលោកគ្រូមានឲ្យដាក់ទឹកធ្លាក់កន្លែងទឹះ0អង្សាហ្នឹងចាបាទហើយខ្ញុំបញ្ជាក់ភ្ញើបញ្ជាក់ទៀតថាពិតអត់លោកដល់ជង្គុយឆែកឃ្លីវីដេអូហ្នឹងគ្រូឲ្យដាក់ទឹកធ្លាក់មែនណាហ្នឹងខ្ញុំវាឆ្ងល់ឲ្យច្រើនដែរបើចងល់ពេលខ្លះទឹកស៊ូកែវលង្កាបាទលោកគ្រូអញ្ចឹងដែរធម្មតាណាបើសិនជាដូចខ្ញុំនិយាយលើកមុនចឹងហុងស៊ុយថាបឋមគ្រាន់តែជាមូលដ្ឋានគ្រឹះរបស់ហុងស៊ុយបាទប៉ុន្តែនៅពេលដែលយើងរៀបមែនតែនយើងយកមិចគ្នាទាំងអស់មិនយកតែប៉ុណ្ណឹងមកប្រើទេបើយកតែប៉ុណ្ណឹងមកប្រើគឺយឺតយឺតខ្លាំងមែនតែនបាទរៀបម្ដងចឹងគឺមួយឆ្នាំពីរឆ្នាំឯងបានឃើញផលបាទចាប៉ុន្តែដូចមិញចឹងទឹះខាងកើតគឺទឹះធាតុឈើធាតុឈើហេតុអីបានខ្ញុំឲ្យដល់លោហៈបើលោហៈគឺឆុងមួយឈើបាទដោយសារទឹះខាងកើតនឹងអាចជាទឹះអំណាចបាទតែខ្ញុំឲ្យយកលោហៈមកដាក់បាទចាបើមិនអញ្ចឹងទេទឹះខាងកើតបាយជាធាតុជំងឺចោះអញ្ចឹងខ្ញុំឲ្យយកលោហៈហ្នឹងមកកែកាត់បន្ថយចាកាត់បន្ថយបាទអញ្ចឹងមិនមែនថាដល់ពេលសັບតទៅយើងខ្ញុំនិយាយថាទឹះកើតហាមមានលោហៈសັບតទៅឲ្យដាក់លោហៈអីដាក់អង្កើតទេលោកគ្រូអ្នកគ្រូធ្វើទៅបញ្ញ័យវគ្គឃ្លីបណាមួយហ្នឹងគឺមិនឲ្យមានលោហៈទេចាកន្លែងហ្នឹងកុំច្រឡំណាបាទព្រោះនេះហុងស៊ុយដាក់ខ្ពស់ហេបាទចាបាទអរគុណងាកទៅខាងទស្សនវិជ្ជាបន្តិចសិនបាទចំពោះនឹងខ្ញុំតែរក្សាគោលជំហរមួយថានៅពេលដែលសម្រាប់ចិត្ត
អញ្ជើញអ្នកគ្រូទៅព្រៀបផងសួយផ្ទះមិនមែនជារឿងងាយស្រួលទេបានអញ្ជើញអ្នកគ្រូបានទៅមួយរយៈចុងក្រោយនេះតាមខ្ញុំដឹងគឺពិបាកមែនទែនដោយសារតែអ្នកគ្រូរវល់ហើយឥឡូវហ្នឹងពេលខ្លះចង់ជួបខ្ញុំក៏រឿងបានតិចដែរតែរវល់ច្រើនមានអ្នកគ្រូមកនិយាយត្រង់ហ្មងអញ្ចឹងពេលអញ្ជើញអ្នកគ្រូទៅគឺពិបាកខ្លាំងហ្នឹងអញ្ចឹងពេលអ្នកគ្រូជម្រាបពាក់ព័ន្ធទៅនឹងការរៀបចំបន្ទប់ណាមុខផ្ទះយ៉ាងម៉េចមិនព្យាយាមត្រង់ត្រាប់ស្ដាប់ទី1ទី2ធ្វើឲ្យត្រូវតើអ្នកគ្រូបានជម្រាបបងប្អូនខ្លះគាត់ប្រាប់ថាអត់ទេអ្នកគ្រូដូចអ្នកគ្រូមានភាសាអញ្ចឹងអត់ឲ្យដាក់អាឡាញហ្នឹងទេវាអញ្ចេះវាអញ្ចេះអញ្ចេះផ្ទះខ្ញុំមិនគួររត់ដាក់ផងបងប្អូនគាត់សួរតាមគ្នាចាខ្ញុំសុំបញ្ជាក់ថាបើសិនជាអញ្ជើញអ្នកគ្រូទៅហើយបើសិនបើចង់ឲ្យរៀបហុងស៊ុយហើយទទួលបានរឿងល្អសម្រាប់ផ្ទះនីមួយនីមួយគួរតែគម្រាបតាមគ្នានេះរឿងពិសេសហ្មងគួរតែគម្រាបតាមគ្នាទី1ទី2ពេលអញ្ជើញអ្នកគ្រូទៅហើយគួរតែធ្វើឲ្យគ្រប់ជ្រុងជ្រោយបើទាំងម៉ោង start ទាំងម៉ោងដែលត្រូវកាប់ដើមឈើទាំងកន្លែងដែលត្រូវតាំងពណ៌នីមួយមួយឲ្យត្រូវគ្រប់ស្រូនទាំងអស់ហើយអនុវត្តតាមខ្ញុំជឿជាក់ថាបើមិនបាន100ក៏បានប្រហែលជា 98% ដែរដែលមានរឿងល្អខ្ញុំមានបទពិសោធន៍ច្រើនបាទចាបាទចំណុចនេះមួយខ្ញុំឃើញសាសនឹងគ្រប់ចាទៅពេលខ្លះក៏សួរគ្នាគាត់ណាថាទឹះផ្ទះខ្ញុំអ្នកគ្រូឲ្យដាក់ទឹះដាក់ទឹកធ្លាក់នៅទឹះខាងណែដហចាសថាខ្ញុំចង់ដាក់ដែរអ្នកផ្សេងចូលមកខ្ញុំចង់ដាក់ដែរហាមធ្វើតាមគ្នាដាច់ខាតកន្លែងហ្នឹងព្រោះផ្ទះនីមួយៗមានអង្សាខុសគ្នាបាយចំធាតខុសគ្នាហើយអង្សាខុសគ្នាហ្នឹងវាអាចធ្វើឲ្យខាងក្នុងហេងនិងសូចដូចគ្នាចាចឹងឧទាហរណ៍ថាទឹះខាងកើតកន្លែងខ្លះខ្ញុំឲ្យដាក់ទឹកធ្លាក់បាទកន្លែងខ្លះខ្ញុំឲ្យដាក់សោះហ្មងហាមមានចលនាសម្បិតនីលកាប៉ោលវិលក៏ខ្ញុំអត់ឲ្យមានទៀតចាអញ្ចឹងហាមតែងតាមគ្នាដាច់ខាតទោះបីជាផ្ទះនឹងនៅសូនឧទាហរណ៍សាជីបុរីទៅមួយបាយទៅដបងទៅមួយដបងមួយមែនជួនកាលប្រឆាត់អង្សាទ្វារគាត់ប្រឆាត់អង្សាថោះតែ2អង្សា3អង្សាខាងក្នុងដោទាំងអស់បាទអញ្ចឹងជួនកាលខ្ញុំឲ្យគាត់គេងបាយចំទឹះខាងលិចបាទជួនកាលណាខ្ញុំឲ្យគេងបាយទឹះខាងលិចសួរថាហេតុអីបានគាត់ទៅគេងទឹះខាងលិចបើទឹះខាងលិចគេគិតថាទឹះខ្មោចចាទឹះខាងលិចវាអាចជាទឹះសុយហើយក៏អាចជាទឹះហេងបំផុតដូចគ្នាបាទអញ្ចឹងគ្រប់យ៉ាងអាស្រ័យលើផ្ទះយើងបែរអង្សាណាចាបាទអញ្ចឹងដូចគ្នាមិញមកយើងមកដល់ចដាយើងវិញចាអញ្ចឹងចដាអ្នកខ្លះសួរថាចដាខាងឆ្វេងនិងចដាខាងស្ដាំឡើងខាងឆ្វេងនិងឡើងខាងស្ដាំមួយណាល្អបាទចាសម្រាប់ខ្ញុំឆ្វេងក៏ដោយស្ដាំក៏ដោយល្អដូចគ្នាតែកុំឲ្យតែតឹងកុំឲ្យតែឡើងយើងឡើងនឹងតឹងចោតពេកចាចោតពេកនឹងទៅព្រោះតែយើងឡើងតឹងគឺយើងខ្ជិលឡើងហើយបាទអរគុណអ្នកគ្រូបងអរគុណថ្ងៃនេះបាទក្បោះក្បាយមែនទែនហើយសង្ឃឹមថាអ្នកដែលមានចម្ងល់ជាច្រើនដែលបានបកស្រាយជាបន្តបន្ទាប់ហើយអស់ចម្ងល់ហើយចម្ងល់មិនអស់ត្រឹមហ្នឹងនៅតែមានបន្តទៀតអញ្ចឹងប៉ុន្តែកម្មវិធីយើងក៏មិនទាន់បញ្ឈប់ដែរប៉ុន្តែដោយសារតែពេលវេលាយើងថ្ងៃនេះគឺអស់ទៅហើយបាទហើយមុននឹងជម្រាបលាទៅខ្ញុំបាទក៏សូមបាទអរគុណដល់ហាងកាត់សក់ Black and White Hair Cut ដែលតែងតែរចនាម៉ូដសក់សម្រាប់ខ្ញុំបាទគ្រប់កម្មវិធីហើយក៏សូមថ្លែងអរគុណដល់ហាងលក់សម្លៀកបំពាក់ប្រយុទ្ធ Fashion ដែលតែងតែផ្តល់សម្លៀកបំពាក់សម្រាប់អ្នកក្រុមទីផងដែរបាទចា៎ហើយនេះខ្ញុំក៏សូមថ្លែងអំណរគុណដល់ហាងលក់សម្លៀកបំពាក់ NG 21 Fashion ដែលបានផ្តល់ជាសម្លៀកបំពាក់ដ៏ស្រស់ស្អាតជូនខ្ញុំនិងហាងផ្កា CA Bright and Blossom ទឹកបរិសុទ្ធរាយធម្មជាតិ Zen Benedetto និង Natria Home Seal ដែលបានផ្តល់ជាខ្នើយសូត្រដ៏ស្រស់ស្អាតជូនកម្មវិធីរបស់យើងផងដែរបាទពេលនេះយើងជួបគ្នាសូមអរគុណសូមគោរពលា